ស្ថានភាពនយោបាយនៅប្រទេសហ្វីលីពីនបានឈានដល់ចំណុចកំពូលនៃភាពតានតឹងខណៈដែលសម្ព័ន្ធភាពរវាងគ្រួសារនយោបាយដ៏មានឥទ្ធិពលបំផុតទាំងពីរគឺគ្រួសារអតីតប្រធានាធិបតីរូឌ្រីហ្គោ ឌូតឺតេនិងគ្រួសារអតីតប្រធានាធិបតីហ្វឺឌីណង់ ម៉ាកូស បានឈានដល់ផ្លូវបំបែកដោយសារការប្រជែងអំណាចជាក់ស្ដែងនៅថ្ងៃទី18ខែកុម្ភៈឆ្នាំ2026នេះអនុប្រធានាធិបតីហ្វីលីពីនគឺលោកស្រីសារ៉ាឌូតឺតេដែលជាកូនស្រីរបស់អតីតប្រធានាធិបតីរូទ្រីកូឌូតឺតេបានប្រកាសជាផ្លូវការនៅបំណងការឈោះឈ្មោះជាបេក្ខភាពប្រធានាធិបតីសម្រាប់ការបោះឆ្នោតឆ្នាំ2028ខាងមុខនេះវាយោងតាមការចុះផ្សាយរបស់ទីភ្នាក់ងារសារព័ត៌មានអន្តរជាតិ AFP លោកស្រីសារ៉ាឌូតឺតេបានវាយប្រហារដោយពាក្យសម្ដីធ្ងន់ធ្ងរទៅលើអតីតសម្ព័ន្ធភាពរបស់លោកស្រីគឺប្រធានាធិបតីបច្ចុប្បន្នលោក Ferdinand Marcos Jr. ដែលជាកូនរបស់អតីតប្រធានាធិបតី Ferdinand Marcos ដោយចោទប្រកាន់ថារដ្ឋាភិបាលបច្ចុប្បន្នពោរពេញទៅដោយអំពើពុករលួយនិងកង្វះភាពស្មោះត្រង់ចំពោះជាតិនៅក្នុងសន្និសីទសារព័ត៌មាននៅថ្ងៃនេះលោកស្រីសារ៉ាឌូតឺតេបានថ្លែងដោយភាពជឿជាក់ថាខ្ញុំសូមបូជាជីវិតកម្លាំងកាយចិត្តនិងអនាគតរបស់នាងខ្ញុំដើម្បីបម្រើជាតិមាតុភូមិលោកស្រីបានមានប្រសាសន៍បន្តដោយរិះគន់ចំៗទៅលើលោកម៉ាកូសថាខ្ញុំបានមើលឃើញពីកង្វះភាពស្មោះត្រង់របស់លោកម៉ាកូសតាំងពីខែដំបូងៗដែលលោកកាន់តំណែងមកម្លេះទាំងរឿងសន្យានៅពេលឃោសនាបោះឆ្នោតនិងកាតព្វកិច្ចចំពោះប្រទេសជាតិលើសពីនេះរដ្ឋាភិបាលបច្ចុប្បន្នកំពុងញាំញីដោយអំពើពុករលួយយ៉ាងខ្លាំងការប្រកាសនេះកើតឡើងស្របពេលដែលរដ្ឋាភិបាលលោកម៉ាកូសកំពុងរងការរិះគន់ជុំវិញរឿងអាស្រូវពាក់ព័ន្ធទៅនឹងគម្រោងទំនប់ទឹកក្លែងក្លាយដែលបង្កការខូចខាតទៅដល់ថវិកាជាតិរាប់ពាន់លានដុល្លារយោងតាមរបាយការណ៍របស់ The Straits Times និង Rappler ដែលបានតាមដានព្រឹត្តិការណ៍នេះដូចគ្នាការប្រកាសរបស់លោកស្រីសារ៉ាកើតឡើងត្រឹមតែប៉ុន្មានថ្ងៃប៉ុណ្ណោះមុនពេលដែលឪពុករបស់លោកស្រីគឺអតីតប្រធានាធិបតីរូទ្រីកូឌូតឺតេត្រូវចូលខ្លួនបំភ្លឺនៅចំពោះមុខតុលាការព្រហ្មទណ្ឌអន្តរជាតិ ICC ពាក់ព័ន្ធនឹងបទចោទប្រកាន់បទឧក្រិដ្ឋប្រឆាំងមនុស្សជាតិក្នុងសង្គ្រាមប្រឆាំងគ្រឿងញៀននាពេលកន្លងមកលោក Michael Henry Yusinko អ្នកស្រាវជ្រាវជាន់ខ្ពស់នៃមជ្ឈមណ្ឌលគោលនយោបាយអាន់ទីនីអូបានផ្ដល់អត្ថាធិប្បាយថាការប្រកាសខ្លួននេះគឺជាហានិភ័យដ៏ធំធេងលោកស្រីសារ៉ានៅតែមានមូលដ្ឋានគ្រឹះអ្នកគ្រប់គ្រងរឹងមាំនៅកោះមីនដាណាវប៉ុន្តែការបាត់បង់ឥទ្ធិពលរបស់ឪពុករបស់លោកស្រីអាចនឹងធ្វើឲ្យប៉ះពាល់ដល់ស្មារតីអ្នកគ្រប់គ្រងបច្ចុប្បន្នលោកស្រីសារ៉ាកំពុងប្រឈមមុខនឹងពាក្យបណ្ដឹងដកតំណែងចំនួន3ករណីដែលករណីចុងក្រោយត្រូវបានប្តឹងដោយក្រុមបព្វជិតកាលពីថ្ងៃទី9ខែកុម្ភៈឆ្នាំ2026ប្រសិនបើតុលាការរកឃើញថាមានទោសលោកស្រីនឹងត្រូវបាត់បង់សិទ្ធិនយោបាយនិងគ្មានឱកាសចូលឈ្មោះជាប្រធានាធិបតីឡើយខ្ញុំមុនីវ៉ាន់ពី RT News។